ចាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលកំពុងតែតាមដានទស្សនានៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាថ្ងៃផងដែរខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានមួយចាដែលមានចំណងជើងថារកឃើញកប៉ាល់ខ្មោចដ៏ធំសម្បើមនៅបាតសមុទ្រអ្វីដែលនៅក្នុងនោះនឹងធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលចាចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនណាចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាចឹងកុំអត់ខាតពេលវេលាយូរចាចង់ដឹងរឿងរ៉ាវចឹងណាសូមតាមដានជាមួយនេះខ្ញុំទាំងអស់គ្នាចាក្រុមហ៊ុនរករករតនសម្បត្តិកូរ៉េខាងត្បូងបានរកឃើញកប៉ាល់ខ្មោចទុកវត្ថុមានតម្លៃមហាសាលដែលបានលិចនៅក្បែរកោះលើងចាចម្ងាយប្រមាណ120គីឡូម៉ែត្រពីភាគខាងកើតប្រទេសកូរ៉េខាងត្បូងកាលពីពេលថ្មីថ្មីនេះចាកប៉ាល់ជ្រែកចាប់នេះត្រូវបានគេស្គាល់ឈ្មោះថា Dmitril ចា Dmitri Donskoy ជាប្រភេទនាវាចម្បាំងរបស់រុស្ស៊ីបានប្រទះឃើញនៅបាតសមុទ្រជម្រៅ434ម៉ែត្រចម្ងាយតែ1.4គីឡូម៉ែត្រពីកោះអ៊ូលើងចានេះបើតាមក្រុមហ៊ុនរុករកកប៉ាល់ស៊ីមីលក្រុបបានបញ្ជាក់ឲ្យដឹងចាក្បាលកប៉ាល់បះឡើងលើនៅជម្រៅ380ម៉ែត្រពីផ្ទៃទឹកហើយតួខ្លួនកប៉ាល់រងការខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារតែគ្រាប់បែកផ្លោងចាក្រុមយោធារុស្ស៊ីបានប្រើប្រាស់នាវានេះសម្រាប់ចម្បាំងអំឡុងពេលសង្គ្រាមរុស្ស៊ីជប៉ុននៅដើមឆ្នាំ1900និងបានលិចបាត់នៅថ្ងៃទី29ឧសភាឆ្នាំ1905គិតមកតទៅពេលនេះមានរយៈពេល118ឆ្នាំហើយតាមការលាយតតគ្នាកប៉ាល់នេះមានទុកកាក់មាសចំនួនចា5,510ដែលមានតម្លៃគិតជាទឹកប្រាក់ចំនួនចា133.4 លានដុល្លារអូជាច្រើនមែនទែនចាតែគេមិនច្បាស់ថាមាសទាំងនោះបានលិចជាមួយនឹងកប៉ាល់ឬយ៉ាងណានោះទេប្រភពពីក្រុមហ៊ុនដដែលបន្តថាយើងកំពុងធ្វើការចាដើម្បីលើកបំណែកកប៉ាល់នេះមកលើយើងបានឃើញអ្វីមួយនៅចាដូចជាហប់ដែកចាផ្ទុករតនសម្បត្តិប៉ុន្តែមិនទាន់បើកឡើយក្រោយសិក្សាស្វែងយល់អត់ល្អហើយនឹងបើកគម្របហប់ទាំងនោះចាបើកគម្របហប់ទាំងនោះហើយហប់ទាំងនោះចាពឹបទៅប្រទះឃើញចានៅថ្ងៃព្រលឹមថ្ងៃប្រហ័សនេះទេចាបើតាមការចុះផ្សាយរបស់សារព័ត៌មានកូរ៉េខាងត្បូងចា The Korea Times ផ្សាយថាក្រុមហ៊ុនខាងលើបានចាតាមស្វែងរកកប៉ាល់នេះរាប់ឆ្នាំមកហើយចាដោយប្រើប្រាស់នាវាមួយទឹកខ្នាតតូច2គ្រឿងចាកប៉ាល់ Dmitri ចា Donskoy បានទំចាមានទំងន់ប្រមាណជា6តោនទុកនាវារុស្ស៊ីតូចៗចំនួន38គ្រឿងនិងបញ្ឈរជើងប្រចាំការពីសមុទ្រចាអាល់តិកទៅមហាសមុទ្រប៉ាស៊ីហ្វិកក្រុមហ៊ុននឹងធ្វើសន្និសីទកាសែតលំដាប់អន្តរជាតិនៅថ្ងៃទី25ឬ26កក្កដាខាងមុខដើម្បីបកស្រាយការពិតអ្វីខ្លួនចាការពិតអ្វីខ្លួនបានអះអាងនឹងជាផ្នែកមួយធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលផងដែរចាភាគហ៊ុនក្រុមហ៊ុនមួយចំនួនដែលពាក់ព័ន្ធនឹងការរុករកកប៉ាល់នេះត្រូវគេមើលឃើញថាបានកើនឡើងខ្លាំងផងដែរចា៎នេះបងប្អូនរូបភាពកប៉ាល់ហ្នឹង
ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានមួយនេះផងដែរចា